الحمد لله والصلاة والسلام على رسوله الأمين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. هاتان تان مسلمين تان مسلمات بكم لهرمان تي هاي ني تي ما تام كه بان تي هم بيرين تي سيره نبي محمد صلى الله عليه وسلم في تلام كتاب روضة الأنوار في سيرة النبي المختار. يرن ميرين تاي تي هاي ني يونان كل جمه هون مشركين هون أغان إسلام تان جود هون يو في تلام سورة النجم. يرن تاي جان بان لاي មតហកេមតហេតកាតោរឿងកោគេមនឹងទីតឡំមេរៀននេះទីប្លានរមដនថនទីលមឺមង្គុជាងជានពីមហម្មសាឡឡោះអាឡៃវ៉ាសឡាំម៉ាណាញូហតៃមងហិជ្រោះអកអកអ៊ីស្លាមប្រហែលជាតួប្លានយានិនទីបេលណាន់ផងខូរ៉ូសកោបតំកៅទីលបិកកបាតំតងមេមេរឿងពងពងតំពីតទីលបិណាន់យានិនទីបេលណាន់អល់ឡោះស៊ុបហានហូវតាឡាហូបធុនសូរ៉ាអានណាជមូមកកាន់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហូតគុតិនតែនបែកសូរ៉ាស់នេះកណៅផងកូរ៉ូសតែនមេមេផងកូរ៉ូសទុកពីនេះមកកាន់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសឡាំទីពេលកត់បែកសូរ៉ាស់នេះជៀបងាក់ពួយផងនឹងហួយងាក់ពួយផងនឹងប៉ាំងទាំងផងណាហូតដែលមាត់ហកេកងសាមមងពពនុយពពនុយមនុស្សេគឺហូតសាមទៅហកេកងនបីមហាម៉ាសាឡឡោះអាឡៃហ៊ីវ៉ាសឡាំបែកមងវ៉ហីអល់ឡោះស៊ុបហានហូតាអាឡាកងអល់ឡោះស៊ុបហានហូតាអាឡាបទុនសូរ៉ាអានណាជមូមេពេនបីមហាម៉ាសាឡឡោះអាឡៃហ៊ីវ៉ាសឡាំអងយានិនងាក់ពួយផងញូទុពីកហួយនឹងកៅគឺយុគត្បែកលពីណានតែនងាងកងតោនឹងគឺជាកៅប៉ាំងជាកៅប៉ាំងហងតោក្តឹងហូទីមតែឲ្យងាងមយាយអតមត30អសោះសែងកើបេះនប៊ីមហាម៉ាក់សាឡឡោះអាឡៃវ៉ាសឡាំបេណតាលអាខិតសូរ៉ាតែនងាក់ប្រៃហតាហេតៃផងកោរ៉ូសិនហួយយានណាប៊ីមូហាម៉ាត់សាឡឡឡោះអាឡៃហ៊ីវ៉ាសឡាំក៏ហូបហេណតាលហ្វីរម៉ានអល់ឡោះស៊ុបហានហូវតាឡាឡៃហ្វស្ជូឌូលីឡាហ៊ីវ៉ាប៊ូឌូម៉ានាយូឡៃមកកែប្រៃបងហៅស៊ុជូតអន្តោអល់ឡោះស៊ុបហានហូវតាឡាតែនប្រៃវ៉ៃផងហៅងាអ៊ីបាតាត yenen de bel and abi muhammad sallallahu alaihi wasallam bae na tal ajat ni plo ke ngak pai phong yo tupik ka sjut
យ៉ាងណេះទៅពេលរបស់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam ស្ទូតផងញោក៏ចែកក៏ស្ទូតទៅពីកៅម៉ណៃយល់ហើយផងក៏រស់គឺហៅហើយងាំងតបគប់ហោអមលិងកាន់តែស្ទូតទៅនប៊ីមូហាម៉ាត់ sallallahu alaihi wasallam ទីពេលដែលមាត់នប៊ីមូហាម៉ាត់ sallallahu alaihi wasallam បែកអាយ៉ាកណៃនឹងផ្លោះយកំតែរីវាយាតហាសាទីតឡាំគីតាបអល់បូខារីមឹងអ៊ីប្នុមាស្អូដរ៉ាឌីអល់ឡោះអានហូស្បែកបែណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំបែសូរ៉ាអាន់នាជ្មហ្វាសាជាដាប៊ីហាហ្វាម៉ាបាគីយ៉ាហាទុនមីនលកោមីអ៊ីឡាសាជាដាយានបែលណាប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំបែนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมสจูดเตนติมเตให้แกงละเปห์อมึงกอมมึงพองกอรอชกองตอฮองนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมตุปังนั้นมะลิงกันตะเจกะสจูดตงปิมะกะมะเตซะอูกะละไกมึงกอมนั้นกอฮูขปอกลาวอะตาวระดะฮะขจาวปลอนาวញុំមឹកមកប្រែងបោះដល់ពីមហាម៉ាសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែញុំយេលេគប់ក្រញ៉េនេះសម្រាប់ហៅមែនឡេគប់ក្រញ៉េហកិកងកងងាក់នេះសម្រាប់ហៅខ្យោញុំក្នុងដល់ពីមហាម៉ាសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំទីពេលដល់នប៊ីមហាម៉ាសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបេសរ៉ាអាន់នាជ្មូប្លោះណៅងាក់ប្រៃភងក៏រស់នឹងស្ជូតទាំងពីរយានញុតគូញុកប៉ឡៅអខ្វក់មេហើយទីងបោះនៅពីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងណអាប់ឌុលឡោះប៊ីនម៉ាស្អូដរ៉ាឌីអល់ឡោះអានហូកុនអុមយ៉ាឡៃហ្វាឡកតរ៉ៃទូហូបាឌូគូទីលកាហ្វីរ៉ានយ៉ាងណអាប់ឌុលឡោះប៊ីនម៉ាស្អូដកុនហូឡៃមកកែច្បៃយើលាន់ហូបោះសៅកាលកៃនឹងគឺហុំតៃហងស្ថានភាពជាកាកាហ្វីរ៉ានទោះឡើយសៅកាលកៃនឹងហើយយូនិនអ៊ូមៃយ៉ាបិនខាឡាហ្វកងហុំតៃទីសមរភូមិអតាហ្គស្វះបតរហ្គស្វះកៃបតរយានឌីយ៉ាកងពាក់ព័ន្ធហងមេរៀនទៅឯកានីតែនតែកាន់ទុយដានហងមេរៀនទៅឯវគ្គតតកអ៊ីនសាអល់ឡោះវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់